ស្វាគមន៍អ្នកទាំងអស់គ្នាសហគមន៍ណាទីមកកាន់ vlog របស់ខ្ញុំអូខេខ្ញុំធ្វើវីដេអូនេះគឺដំណើរថា គឺកន្លែងនឹងស្អាតហើយសុបិនចូលគេដូចជាប្រាំពាន់ហ្នឹងហើយអ្នកទាំងអស់គ្នាប្រាំពាន់ហើយអ្នកទាំងអស់គ្នាអាចយកសុបិនហ្នឹងទៅដូរយកកាហ្វេបានផងដែរឥឡូវទីហ្នឹងគេមានសួនច្បារអញ្ចឹងទៅហើយមានដូចជាកន្លែងគេចិញ្ចឹមទុនសាយស្អាតស្អាតឈូកឈូតអញ្ចឹងណាអ្នកទាំងអស់គ្នាហើយខ្ញុំទៅហ្នឹងគឺការខែ2អញ្ចឹងហើយអាកាសធាតុវាបែបសានសានយ៉ាងអីរៀងក្តៅដែរហ្នឹងណាអ្នកទាំងអស់គ្នាប៉ុន្តែយកទៅសភាពគ
បងប្អូនគ្នាទៅតាមកញ្ចក់មួយមួយជ័យរួមគឺ innovation ដែលមនុស្សជឿថាគាត់មានគំនិតច្នៃប្រឌិតអញ្ចឹងណាស្រួលអត់ទៅ hard ការដឹកជញ្ជូនសេវាកម្មអីអញ្ចឹងទៅអានេះគឺជាផ្លូវទៅកន្លែងផាតដើម្បីនឹងទៅកន្លែងកញ្ចក់មួយមួយដែលគេញ៉ាំនោះនៅវត្តទឹកនេះទាំងអស់គ្នាហើយយើងតាកន្លែងផាតចុងក្រោយដូចជាផែឬក៏ផតចំណតអីមួយចឹងដើម្បីដាក់ទៅទីនោះមានជាគេរៀបចំកញ្ចក់ឲ្យយើងអង្គុយញ៉ាំអីសម្រាប់យើងចង់ញ៉ាំបាយថ្ងៃត្រង់អីចឹងណាជាមួយក្រុមគ្រួសារអីជាមួយអ្នកធីមដើរទៅនឹងទៅហើយនេះគឺផ្លូវដើរទៅកន្លែងផតដែលគេចំណាំទៅថតណាទាំងអស់គ្នាកន្លែងកាច់កងអីចឹងណាដើរទៅវត្តទឹកទៅថតបានទាំងទេសភាពខាងក្រៅយើងឃើញអ្នកទាំងអស់គ្នាគឺពណ៌ដោយហុំពណ៌ដោយជួភ្នំទុយធំចឹងទៅហើយមានទឹកអ្នកទាំងអស់គ្នាអូទឹកនៅទីហ្នឹងគឺបឹងទនុមលិចហ្នឹងគឺទឹកគេថ្លាគឺថ្លាឆ្វង់អញ្ចឹងអ្នកទាំងអស់គ្នាគឺថតទៅវាស្អាតអីចឹងទៅហើយឃើញអ្នកទាំងអស់គ្នាអត់មានជីសម្រាមមានអីទេអញ្ចឹងថតបាន background ដែលស្អាតបែបនេះឯងឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងណាអញ្ចឹងបើចុងសប្តាហ៍អីចង់ទៅកន្លែងណាជិតៗអីអាចទៅទនុមលិចបានខ្ញុំ guarantee ឲ្យអ្នកទាំងអស់គ្នាទៅសុបាយហើយយ៉ាវាអាចវិលងាយនៅពេញជើងបានអីចឹងណាវាអត់មានទៅយើងទៅគេងទៅនឹងចង់គេងនឹងក៏បានយើងចង់ back មុខភ្នំពេញហើយនេះគឺកន្លែង space coffee shop ដែលគ្នានៅខាងលើនឹងឯង